បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំបានប្រមូលខ្សែភ្លើងចាស់ចាស់ដែលគេយកមកលក់បាទខូចខូចហ្នឹងគឺខ្លះមានចុកខ្សែចុកអីហ្នឹងនៅក្នុងបេបាទវាមានច្រើនបេណាប៉ុន្តែថ្ងៃនេះខ្ញុំដិតតែមួយបេបាទគឺខ្ញុំបានប្រមូលខ្សែភ្លើងហ្នឹងយកទៅដុតបាទដុតវាហើយឥឡូវខ្ញុំចាប់ដើមដើររកអស់បាទដើម្បីផ្គុំដុតវាបាទនេះគឺខ្សែភ្លើងចាស់ចាស់ហ្នឹងឥឡូវខ្ញុំចាប់ដើមដុតហើយបាទហើយការដិតខ្សែភ្លើងនេះបាទគឺយើងដិតប្រហែលជាមើលតែខ្សែហ្នឹងឆេះអស់ហើយខ្លោចខ្លោចហើយគឺយើងចាប់ដើមយកចេញបាទចេញភ្លើងដើម្បីយកមកគោះកំតិចកំទីដែលជាប់នៅនឹងស្ពាន់បងប្អូនឲ្យវាធ្លាក់អស់បាទហើយបើយើងវាយអស់ហើយគឺយើងយកទៅលាងទឹកគឺជាការស្រេចបាទយើងវាយឲ្យអស់អាកតិចកតិចខ្មៅខ្មៅបងប្អូនដល់ពេលយើងយកទៅលាងទឹកបន្តិចទៅវាស្អាតស្ពាន់នឹងស្អាតបងប្អូនបាទហើយបើបងប្អូនណាមានអចាយសូមទំនាក់ទំនងតាមលេខ Telegram របស់ខ្ញុំបាទបាទនិង TikTok របស់ខ្ញុំបាទបាទសូមអរគុណច្រើនបងប្អូន។